test the chun chitis naha. Come with he bought a mint tiny room mean dum dung chia. PT chun pinner one. Some size of what the peer jarajar champi pan ma pay. Chamnoon natural land, Joel Mok Tam, Jarop from that underrated hatin, can lag and jaran. Nat Nam Ka, Pamara of Capon Jushna Vietnam, Jup Lumbat, Elsa, and some Jimu Kovita Purun. Jimu Polaka, can of Capon Jushna Vietnam. Test the Kitchen Chitty Metray, Pitty, Jun Pin Drumbon Star Podomian, two temperate, Slay on P, Constant Pack. Pin drum one bullim yang, lady of pram champi pon bapi, tập tệ ban chặt tăng lớn, cao pi giúp thay tiệt ở bay makara nơi Hà Nội. Lúc này do mình tranh nguyên sưng phúc, lúc sấy protein ra sấp hiền nguyên thế kim ngấn, ban anh chế một chỗ rúm nâng chôn đồng one piece, oi vận đặc cam cassette, Việt Nam du kẻ sa mấy hồi chí mình, cả lạ bà vọt tu rụt tu, rập bắc cầm nẹn nỉ phun cassette nhân dân. Cần chặt tăng ban chun pram rồng vòn á, đắp rồng vòn bế, đắp bờ bối rồng vòn xế, nâng mập hay pram pị rồng vòn lực thực chất ao nẹt nếp bốn. Cầm nẹt nếp bốn xâm rạch biên rồng vòn, chun ban xa xa, ao đắp pram sạp bộ hợp hiếp. Đại miên xa nạ đại chân em, khăn ca nghe chặt tăng cho rôn bờ lòng. Chỉ lực đậm bốn cơ hội pi pram rợt đời cán, miên bờ bay vận đặc cam pra thiên bót chân em. Ban chờ rớt đậm bay chun rồng vòn. Khăn nốt miên vận đặc cam api vót trước đây em pi con sang bạc, vận đặc cam cam pia khân kri sơ tê á râm hợp bạc bạc. Miền Prasad nực khăn bị thi chôn đồng vốn, sma mứt trần vật vưỡng, á chân trái, kè nẹ lê khá bạn á áng thà. Pram chân nằm cảnh lõng, ca nghĩ con sang bạc miền ca áp hiệu vật khẳng khá, bạc dân rừng mõm nâng bò rì sọt chiến, lật thập hiếp, chậm nẹ đấng bàn lực cầm phúc mình vọng ống, tùm nốt chất rồi bò cầm mạp hiệp bàn bạc chân, nâng bà chân chân châm phô bạc bàn cân lần. Phiệp châu chay nốt miền ca rôm chậm nẹ giang sạc cắm nâng xâm khánh, rồi bác xa bò rà miền tu tên bà tê. Đập bấy cho rôm con sang bạc Khnông bê khang múc xâm rạch bàn prasad thập hiệp chất đánh, xa bắn xa bò nằm biên nì mùi nì mùi, nhạc thơ ca xét mà nẹ, cua tay mì chá ca sẵn chiếu, riêng sốt, chú rực chiếp xe kê đây xâm rạch chất maha xa nịt bát lực tì đập bê rửa bác bạc, dù rực chiếp chữ nơi cột đáu đè maha xa nịt bát bàn đặc chánh khnông pram chân nằm khang múc. Còn nơi khnông bị thi chôn nông văn nịt đáy, xa mạng mít phàm minh chính, xa mạng chức ca rạch lây nử dục bái, lê khá mê chấm bạc, bà thiên kê nè chất tăng mê chấm, bà thiên kê nè chẳng ôl ca biên nông văn. Bạn bấm phố bí thi bảo lõng, dốc biên đồng vốn mua lên vãng, lực tì bảo mối, chân năm bí bón mập hay mùi. Cảnh nét căm mặt thị ca sô vật tế phiếp giả ra cho chiết, tập tệ ban chặt tăng chun biên đồng vốn, xa bọt đồng miến khô sná, ông bí sô vật tế phiếp giả ra cho chân năm bí bón mập hay. Lục ở bạn đi dốc rộng trầy ai chân trầy, bà thiên cảnh nét căm mặt thị ca sô vật tế phiếp giả ra cho chiết trường vào bến, ban anh chế mộc chô rùm. Bà rò thiên ạp bọt chân năm bí bón mập hay. Cứ xếp ra bia cầm bạc bà. Miền rộp rơi át tập bát, âm bí xa cầm một phiếp trụ biển nết, bí nệ bưng mắt từng bứ, đầy miền cầm rắc áo gồm bếp bạc bà. Bọn đặc cầm chạy rạt, bàn lệch lạc nơi kẻ ạ đồ gót, bẹ mũ sơ vật tế phiếp. Bí nệ tùm ngón dân chùm đi, cơ rộp cơ rộng con nợ phiếp càng ghi cho chung một biển nết, bần đọc bần nạc bạc bà, đo lịch khách bạc bà. Bí thích chun rộng vốn, các bạn bỏng phóc biên rộng vốn xa bò đời miến. Âm bí sơ vật tập hiệp trả ra cho chăm bí bọn mà phê người. Đời bà thiên ạp bát, lợi cùng vua là tập hiệp, bà sát tập hiệp, bà tịch bắt ra chú bạp thiên lý sẵn đạp thân hợp sơ vật tập hiệp trả ra cho. Tăng bí bê ní, bọn đời miến khlánh khlái, khó ca bứt, nâng bàn bà miến chấm hóa, lợi kê hạ tùm bó, đời cử xuống bọn đời miến, nâng khô sạc ca cổ cổ cổ. Mấy chăm một đoàn viên chạy bọt ở miền khlánh khlái, rùm đừng trọc thuyền elektronik, tự tốn đầy bọt ở miền chạy lọc bằng trắng, nâng bọt cắt đầm đừng khlánh khlái, tập tệ bán đặc trôn đầm đời ca. Lúc ở bạn đi dốc rộng trầy dụ được đám, bán anh chơi mộc dô rùm. Trọc thuyền elektronik, nâng tự tốn ca chạy lọc bằng trắng rập bác bà chí chún, nâng bọt cắt đầm đừng khlánh khlái tam rửa giả xe dạch thán, tuyên giá chọc ghi ở về chọc VN. Tết xin đặc chún, có ai chạy lọc bằng trắng tam rửa giả lê tù rửa sắp. Mùi bẩn bay xôn xôn, bẩn bay mùi xôn bẩn bay phong đầy. Bạn tập bình nước mới chạm mặt đốn nâng bình nít, chọc đầm nâng khlánh khlái, bạc cá bò đầm miệng bằng chiếc, đầm nâng khlánh khlái, đầm nâng khó cà bật. Phần này vì nịch cháy nâng mạch chá ca rô khênh bò đầm miệng. Đại miền nạc chạy cửa đồng lệch chả rán, đầm bay vì đầm lấy, nâng bà miệng bà chí chôn cầm oi chạy cửa đồng lệch. Xong đa thì nia sưu vật tiếp hiếp oi bởi chí chuẩn, khăn ông ổ cáp bên châu chân nằm Việt Nam bị bọn mập hơi mũi. Tiếp bình chìa ca con tóp ca bia bởi đen khai trở vĩnh,
ទៅបានប្រកល់ភារកិច្ចឲ្យកម្មាភិបាលយុទ្ធជនបានជ្រើសជ្រាបស្ទេអារម្មណ៍ដើម្បីយុទ្ធជនម្នាក់ម្នាក់សតតែលើកកម្ពស់ស្មារតីតទួលខុសត្រូវខិតខំធ្វើសម្រេចល្អភារកិច្ចបានប្រកល់ជូននៃចិត្តមួយខែទៀតដល់បន្ទជួឆ្នាំវៀតណាមហើយបច្ចុប្បន្នអ្នកធ្វើការមកពីប្រទេសក្រៅវិលមកប្រទេសកំណើតទទួលបន្ទជួឆ្នាំថ្មីឆ្លងតាមព្រំដែនអន្តរជាតិហាទៀងខេត្តគីងយ៉ាងចំនួនអ្នកឆ្លងដែនកំពុងតែ ដែលកាន់ឡើងដោយចៃដន្យកណិចចង្អុលការពោះការពីប្រំដែនច្រកប្រំដែនអន្តរជាតិហាទៀងឲ្យដឹងថាក្នុងថ្ងៃទី11មករាមានប្រហែលទីបញ្ជាការកងតបការពីប្រំដែនខេត្តគីងយ៉ាងបានចង្អុលការឲ្យបោះការពីប្រំដែនច្រកប្រំដែនអន្តរជាតិហាទៀងសហការនិងបណ្ដាគណៈផ្នែករដ្ឋអំណាចភូមិភាគធ្វើល្អការងារបង្ការទប់ស្កាត់អសន្នជំងឺនៅច្រកប្រំដែនទទួលដាក់នៅដែនឡែកត្រឹមត្រូវតាមការកំណត់ម្យ៉ាងទៀតចង្អុលការឲ្យបោះតូចៗនៅតាមប្រំដែនធ្វើល្អការងារត្រួតពិនិត្យអ្នកឆ្លងដែនខុសច្បាប់ដូចជាទប់ស្កាត់មានប្រសិទ្ធភាពមុខសញ្ញាឬកុយផងដែរ ប្រជាជនដែលឆ្លងច្រកព្រំដែនអន្តរជាតិហាទៀងចូលមកភ្នាក់ងារច្រើនជាពលករធ្វើមុខរបរសេរីនៅប្រទេសក្រៅវិលមកស្រុកកំណើតទទួលអំណរបន្ទជួឆ្នាំវៀតណាមចំនួនអ្នកឆ្លងដែនចូលមកកាន់ខ្ពស់បណ្ដាលឲ្យបណ្ដាមណ្ឌលដាក់នៅប្រមុខផ្ដុំដាច់ដោយឡែកនៅខេត្តគីងយ៉ាងត្រូវប្រឈមនឹងនានាការហួសចំណុះថ្មីបើចំថ្ងៃធ្វើការហើយក្តីប៉ុន្តែច្រកព្រំដែនអន្តរជាតិហាទៀងខេត្តគីងយ៉ាងនៅតែមានមនុស្សកកក ពលករជាច្រើនមកពីប្រទេសក្រៅឲ្យដឹងថាថ្មីបើមានអ្នកបបួលឆ្លងដែនខុសច្បាប់ដើម្បីកិច្ចពីការដាក់ឲ្យនៅដាច់ដោយឡែកប៉ុន្តែគេនៅតែជ្រើសវិធីឆ្លងដែនស្របច្បាប់ព្រោះអីនេះជាវិធីល្អបំផុតដើម្បីការពារសុខភាពរបស់ខ្លួនរបស់គ្រួសារនិងជួយឲ្យសហគមន៍បានទទួលឆ្នាំថ្មីដោយក្តីសប្បាយរីករាយខ្ញុំចង់មកតាមផ្លូវនេះដើម្បីបានរក្សាសុវត្ថិភាព កុំឲ្យមាននានាការឆ្លងរីករាលដាលជំងឺទៅលើបងប្អូនមានច្រើនផ្លូវឆ្លងដែនប៉ុន្តែខ្ញុំត្រូវតែការពារសុខភាពឲ្យសហគមន៍កងតបការពារព្រំដែនខេត្តគីងយ៉ាងឲ្យដឹងថាពីដើមឆ្នាំ2021មកដល់ពេលនេះមានប្រជាជនជាង400នាក់បានឆ្លងដែនចូលតាមច្រកព្រំដែនអន្តរជាតិហាទៀងអ្នកទាំងនេះភាគច្រើនប្រើអត្តសញ្ញាណប័ណ្ណដើម្បីឆ្លងដែនចូលមកហេតុនេះការបែងចរឡងដាក់ឲ្យនៅដាច់ដោយឡែកត្រូវជាប់ពិបាក ប្រសិនបើអ្នកមកពីតំបន់មានអាសន្នជំងឺឲ្យនៅជាមួយអ្នកមកពីតំបន់គ្មានអាសន្នជំងឺគឺមាននានាការឆ្លងរាលដាលយ៉ាងខ្ពស់ទឹកខៀងផឹងលងអនុវត្តការបែងជ្រលងធ្វើបែបបាត់បណ្ដើពីនិតបណ្ដើដើម្បីរីកាតាមត្រង់សម្ដៅធានាឲ្យការបង្ការទប់ស្កាត់ជំងឺបានល្អថែមទៀតសប្តាហ៍ថ្ងៃទីក្រុងហាទៀងបានអោយប្រជាជនមរយមភៃប្រាំបួននាក់ដែលឆ្លងដែនចូលមក នៅដាច់ដោយឡែកក្នុងមណ្ឌលដាក់ឲ្យនៅដាច់ដោយឡែកលេខ1ប៉ុន្តែមណ្ឌលនេះក៏ជិតហួសចំណុះដែរហេតុនេះភូមិភាគកំពុងបើកបន្ថែមមណ្ឌលដាក់នៅដាច់ដោយឡែកបាងជីដាក់អូថំធោគណៈចង្អុលការទីក្រុងកំពុងបំរុងក្លែងទំនិញនាំឆ្លងដែនដើម្បីពេលមណ្ឌលដាក់ប្រមូលផ្ដុំលេខ1ហួសចំណុះគឺនៅបងប្អូនមកដាក់ឲ្យនៅប្រមូលផ្ដុំក្នុងក្លែងទំនិញនាំឆ្លងដែនក្រៅពីនោះខេត្តគីងយ៉ាង ក៏មានបណ្ដាមណ្ឌលដាក់ឲ្យនៅដាច់ដោយឡែកនៅស្រុកយ៉ាងថាន់និងគៀងលឿងដែរហេតុនេះប្រសិនបើបណ្ដាមណ្ឌលដាក់នៅដាច់ដោយឡែកនៅទីក្រុងហាទៀងត្រូវហួសចំណុះខេត្តនឹងឲ្យនាំអ្នកឆ្លងដែនមកដាក់នៅប្រមូលផ្ដុំក្នុងមណ្ឌលទាំងនេះឆ្នាំនេះអ្នកដំណើរការសម្រាប់បំរើបន្ទជួឆ្នាំវៀតណាមកំពុងថប់កង្វល់ជាងពេលណាស់ទាំងអស់ នោះគឺធ្វើយ៉ាងណាជាពីផលប៉ះពាល់មិនល្អរបស់ទីផ្សារដោយសារត្រូវរងឥទ្ធិពលអាសន្នជំងឺកូវីដ-19 ប្រសិនបើខ្វះការតបភ្ជាប់រវាងតំបន់ដំណាំផ្កាជាមួយទីផ្សារគឺកសិករប្រកាសជាត្រូវជួបលំបាកយ៉ាងខ្លាំងពេលនេះមេឃភ្លៀងត្រជាក់ខ្លាំងឬដង្កូវជំងឺមិនមែនជាប្រការថប់បារម្ភខ្លាំងចំពោះអ្នកដំណាំផ្កាលក់ក្នុងឱកាសបុណ្យចូលឆ្នាំវៀតណាមឡើយ
ក្តីថាបារម្ភធំបំផុតពេលនេះគឺកម្រិតទិញផ្កាឆ្នាំនេះត្រូវឥទ្ធិពលពីការលំបាកដោយសារអាសន្នជំងឺកូវីដ-19ក្តីថាបារម្ភនេះជាការចាប់ផ្ដើមឲ្យការសម្រេចចិត្តរបស់អ្នកដាំផ្កានោះគឺកាត់បន្ថយបរិមាណទោះយ៉ាងដូចនៅតំបន់ផ្កាគ្រីស្តានសង្កាត់និនយ៉ាងទីរំខេតនិនវ៉ាខេត្តខាន់វ៉ាតំបន់ដាំផ្កាគ្រីស្តានបំរើបុណ្យចូលឆ្នាំវៀតណាមល្បីឈ្មោះនាំត្រង់បូឆ្នាំមុនកសិករបំរុងផ្កាដតើ 55 ប៉ុណ្ណោះឧទាហរណ៍ការមុនមួយគ្រួសារ16ប៉ុណ្ណោះថែមទាំងលឺថានៅសៃហ្គងមានអាសន្នជំងឺកូវីដហេតុនេះមិនហ៊ានដាំទៅទៀតទេការកាត់បន្ថយបរិមាណចំពោះបណ្ដាតំបន់ដាំផ្កាដូចនិនយ៉ាងគឺអាចជៀសវាងបានសាធារណភាពលក់មិនអស់បានន័យថាអាចបន្ថយបានហានិភ័យខាត់ដើមប៉ុន្តែអ្នកចំការឲ្យដឹងថាទោះបីបានម្ចាស់ការកាត់បន្ថយផ្ទៃដីដាំហើយក្តី ប៉ុន្តែនៅតែមិនងាយជាផុតពីការលំបាកដោយសារអាសន្នជំងឺកូវីដ-19រឿងមិនសមហេតុផលមួយកំពុងកើតមាននោះគឺក្នុងពេលសហួយបណ្ដាក់ទុនកើន20ប៉ុន្តែមិនអាចបង្កើនតម្លៃលក់ទោះយ៉ាងដូចពេលមុនជួនម្នាក់មួយថ្ងៃតែ160សេសប៉ុនឥឡូវឡើងដល់160សេសប៉ុនដុំអ្វីៗក៏ឡើងថ្លៃដែរប្រកាសដែលអ្នកដាំផ្កាថាបារម្ភគឺការលំបាកក្នុងរដូវផ្កានេះដោយសារអាសន្នជំងឺកូវីដ បាន លេចឡើង ច្បាស់ តាំង ពី ពេល នេះ ហើយ ដោយ សារ អាសន្ន ជំងឺ កូវីដ ទើប លក់ មនុស្ស ទៅ បាន ឆ្នាំ មុន មុន ដំណើរ ពេល នេះ នៃ ឆ្នាំ មុន មុន គឺ លក់ ដុំ នៅ ក្នុង ចំការ បាន ដល់ ទៅ 30% ចំណែក ឆ្នាំ នេះ ទើប បាន តែ 10% ប៉ុណ្ណោះ ថ្មី បើ មាន ពាណិជ្ជ សញ្ញា ប៉ុន្តែ ច្រក ចេញ របស់ ផ្កា គ្រីស្តាន និនយ៉ាង នៅតែចេញឈ្នះលើកឈ្មោះប្រម៉ូទិងយកទៅចំណាយនៅទីក្រុងហូជីមិញនិងកន្លែងផ្សេងៗទៀតកសិករមិនអាចគិតអានខ្លួនឯងក្នុងការផ្សព្វផ្សាយប្រពៃណីតំបន់ផ្កានិងទីផ្សារចំណាយដោយវិធីចំណាយដោយសពថ្ងៃនេះក៏រដូវផ្កាបំរើបុណ្យចូលឆ្នាំនេះនៅតែពិបាកជាផុតពីឥទ្ធិពលនៃអាសន្នជំងឺកូវីដ-19តាមព័ត៌មានពីធានាគារកូនយោបាយសង្គមឲ្យដឹងថា ធានាគារនឹងឆ្លើយតបតាន់ពេលជាបន្តទៀតនៅតម្រូវការទុនឲ្យអ្នកក្រនិងមុខសញ្ញាគោលនយោបាយពុះពៀរឆ្លងកាត់ការលំបាកក្នុងពេលកាត់ឡើងមហាអាសន្នរោគបច្ចុប្បន្នមានជាង6លានបួនរយប៉ុនគ្រួសារក្រក្បីក្រកំពុងតែបានបុលទុនដល់ដំណាក់ឆ្នាំ2020បំណុលសល់សរុបសម្រាប់ជាង206,000,000ដុល្លារ ការជិតដាក់ភាគរយបែបរៀបនឹងចំឆ្នាំ2019ប្រភពទុនអន្តរជាតិគោលនយោបាយសង្គមបានចំនួនទុនវិនិយោគឲ្យផលិតកម្មអាជីវកម្មបង្កការងារធ្វើឲ្យពលករជាង361,000នាក់ជួយឲ្យសន្និសីទជាង40,000នាក់ដែលមានជីវភាពលំបាកបានបុលទុនរៀនសូត្រជួយឲ្យរ៉ាប់រយអង្គភាពអាជីវកម្មបានបុលទុនក្នុងបរិបទអធិបតេយ្យកូវីដ-19 ចំណែកតាមព័ត៌មានពីអគ្គសហជីពពលកម្មវៀតណាមក្នុងឱកាសបុណ្យចូលឆ្នាំវៀតណាមឆ្នាំ2021នេះសមាជិកសមាជិកានិងអ្នកធ្វើការត្រូវឥទ្ធិពលដោយសារកូវីដ-19និងគ្រោះធម្មជាតិឆ្នាំ2020នឹងបានចំនួនម្នាក់មួយលានដងអ្នកបានពិនិត្យចំនួនដោយមានបេថ្វើការនៅតាមអង្គភាពអាជីវកម្មពីមួយឆ្នាំឡើងទៅគិតដល់ថ្ងៃទី31ធ្នូឆ្នាំ2021 ខ្លួនឯងឬមានប្រពន្ធកូនឪពុកម្ដាយត្រូវកើតជំងឺរ៉ាំរ៉ៃអ្នកធ្វើការក្នុងអង្គភាពអាជីវកម្មត្រូវផ្អាកសកម្មភាពដោយសារអាសន្នជំងឺគ្មានការងារធ្វើឈប់ផ្លាស់វេនគ្នាការឧបត្ថម្ភនេះនឹងអាចទៅភាពឲ្យមុខសញ្ញាដែលជាប់ការលំបាកបំផុតសក្តីកំណត់ក៏ដឹងពីនៃវិនិច្ឆ័យបាត់បំពេញរដ្ឋបាលឬផ្ដន្ទាទោសប្រមត្តនចំពោះទង្វើដែលឆ្លៀតឱកាសលើការឧបត្ថម្ភដើម្បីកេងប្រយោជន៍ផងដែរ កាលពីល្ងាចថ្ងៃទី13មករានៅក្រុមហ៊ុនភៀកខុនកសិកម្មបេជិកកវិជាខ្ពស់ជុងអាំងក្រសួងកសិកម្មនិងអភិវឌ្ឍន៍ជនបទបានសហការនឹងគណៈកម្មាធិការប្រជាជនក្រុងកឹងធើចាត់តាំងប្រកាសការនីហរ៉ុនលោអង្គរដើមឆ្នាំ2021ទៅប្រទេសម៉ាឡេស៊ីនិងសិង្ហបុរនេះជាពីប្រទេសក្នុងចំណោមដល់ប្រទេសដែលមានតម្លៃនីហរ៉ុនអង្គរច្រើនរបស់វៀតណាម
Low and count near run down champi pond of pay mui. Rumian with pond promoter. Canoe near run and car hung light that protect Malaysia. Jim with pond barrett town. Now damn light. Prompier has up the lake Amerik with town. Nick near run and car jasmine that protect Singapore. Jim noon wonder has up town. Now damn light. Promoter pass up the lake Amerik with town. Nick here protect at me at the day. Jim with you mean. ក្រោយពីចុះកិច្ចព្រមព្រៀងដៃគូសេដ្ឋកិច្ចគ្រប់វិស័យក្នុងតំបន់កាលពីថ្ងៃទីដល់5វិច្ឆិកាឆ្នាំ2020រួមមានដល់ប្រទេសជាសមាជិកអាស៊ាននិងប្រាំប្រទេសដែលអាស៊ានបានចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីសហសមាគមស្បៀងវៀតណាមអង្គការក្នុងឆ្នាំ2020នេះនៅតែចាក់អារម្មណ៍អភិវឌ្ឍទីផ្សារអាស៊ីអាគ្នេយ៍សហសមាគមបានកសង្កល់ថា ការប្រជែងអំពីតម្លៃគុណភាពជាកត្តាសំខាន់ដល់ក្នុងពេលខាងមុខគួរតែបន្តលើកកម្ពស់គុណភាពពិសេសគឺចំពោះទីផ្សារម៉ាឡេស៊ីនិងហ្វីលីពីនទំនោរទីផ្សារនិងឈ្មោះតែកម្រិតមធ្យមទំនើបព្រោះនេះជាឧត្តមភាពរបស់វៀតណាមព្រោះប្រទេសយើងកំពុងតែមានពូជស្រូវគុណភាពច្រើនបង្គួរព្រមទាំងអនុវត្តបណ្ដាវិធីសាស្ត្រផលិតស្អាតសរីរាង្គសម្ដៅលើកកម្ពស់កម្លាំងប្រជែងលើទីផ្សារ ចំណត់ឡានមៀងដុំទីក្រុងហូជីមិញចាប់ផ្ដើមលក់សម្បត្តិសម្រាប់ឱកាសបញ្ចូលឆ្នាំវៀតណាម2021រហូតដល់ថ្ងៃទី7កុម្ភៈតម្លៃសម្បត្តិឡានក្នុងរយៈពេលនេះនឹងបានត្រួតពិនិត្យដើម្បីមិនឲ្យកើនឡើងផ្សេងសភាគរយប្រៀបនឹងថ្ងៃធម្មតាចំពោះភ្ញៀវធ្វើដំណើរចាប់ពីថ្ងៃ20ខែ12ចន្ទគតិទី4ខែ1ចន្ទគតិ ដំណ័យសម្បត្តិឡានឱកាសបញ្ចូលឆ្នាំវៀតណាមចាប់ពីថ្ងៃទី22មករានេះដំណ័យសម្បត្តិឡានឱកាសបញ្ចូលឆ្នាំវៀតណាមពីចំណត់ឡានមៀងតៃនិងលក់សម្បត្តិឱកាសបញ្ចូលឆ្នាំវៀតណាមចាប់ពីថ្ងៃទី20មករានេះដំណ័យសម្បត្តិឡានធ្វើដំណើរពីហុកសភាគរយតាមផែនការចំណត់ឡានមៀងតៃនិងលក់សម្បត្តិឱកាសបញ្ចូលឆ្នាំវៀតណាមពីចំណត់ឡានធ្វើដំណើរពីហុកសភាគរយ ការដំឡើងថ្លៃសម្បត្តិឡានីក៏អនុវត្តតាមជឿផ្លូវបណ្ដាខេត្តកណ្ដាលដាក់លក្ខដាក់ណងលំដងនិងនឹងធ្វើដែរចំពោះបណ្ដាជឿផ្លូវចំណុះខេត្តពីថ្ងៃ24ខែ12ដល់ថ្ងៃ4ខែ1ចន្ទគតិដំណ័យសម្បត្តិឡានកើតមិនលើស 60% ចំពោះបណ្ដាជឿផ្លូវចំណុះបណ្ដាខេត្តបារីយុំតាប៊ុនយើងប៊ុនហ្វឹកនិងដងណៃដំណ័យសម្បត្តិកើតមិនលើស 40% កម្មវិធីព័ត៌មាននេះពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ទស្សនាពីសំណាក់ទស្សនិកជនគ្រប់មជ្ឈដ្ឋាន